ម្ពុជាស្នើថៃបន្តផ្សព្វផ្សាយយុទ្ធសាស្ត្រប្រទេសបូកមួយដើម្បីគាំទ្រលើខ្សែច្រវាក់ផ្គត់ផ្គង់របស់វិស័យឯកជនលោកសុនចន្ទថុលអបនយោរដ្ឋមន្ត្រីអនុប្រធានទី1ក្រមប្រឹក្សាអភិវឌ្ឍកម្ពុជាបានស្នើសុំឲ្យភាគីថៃតាមរយៈក្រមប្រឹក្សាវិនិយោគថៃបន្តសហការរួមគ្នាលើការផ្សព្វផ្សាយយុទ្ធសាស្ត្រប្រទេសបូកមួយកម្ពុជាបូកមួយឬថៃបូកមួយដើម្បីគ្រប់គ្រងលើខ្សែច្រវាក់ផ្គត់ផ្គង់របស់វិស័យឯកជនស្របតាមសក្តានុពលនិងធនធានដែលប្រទេសទាំងពីរអាចផ្តល់ជូនទៅវិនិយោគិនការស្នើនេះធ្វើឡើងនៅថ្ងៃទី18ខែកញ្ញាឆ្នាំ2024ក្នុងគ្រាដែលលោកសុនយន្តថុលអនុញ្ញាតជូនលោកស្រីប៉ាត់ចារ៉ាដានាវាកាវងកាន់នាយកប្រតិបត្តិផ្នែកអភិវឌ្ឍសហគ្រាសថៃនៃក្រុមប្រឹក្សាវិនិយោគថៃដែលហៅកាត់ថា BOI ដឹកនាំគណៈប្រតិភូរួមមានលោកអនុប្រធានសភាពាណិជ្ជកម្មថៃនិងវិស័យឯកជនពីប្រទេសថៃជាច្រើនរូបចូលជួបពិភាក្សាការងារស្របតាមការលើកឡើងរបស់លោកឧបនាយករដ្ឋមន្ត្រីសុនយន្តថុលលោកស្រីប៉ាត់ចារ៉ាដានាវាកាវងកាន់និងពិនិត្យលទ្ធភាពបន្ថែមទៀតលើការផ្សព្វផ្សាយនិងរៀបចំកិច្ចសហការនានាដើម្បីជំរុញការអនុវត្តយុទ្ធសាស្ត្រប្រទេសបូកមួយបន្ថែមពីនេះលោកស្រីបានបង្ហាញសុទ្ធិនិយមខ្ពស់និងសហការជិតស្និទ្ធលើការរៀបចំវេទិកាផ្គូផ្គងធុរកិច្ចរវាងប្រទេសទាំងពីរសម្ដៅលើកម្ពស់ការវិនិយោគរវាងគ្នាជាពិសេសការលើកទឹកចិត្តវិនិយោគិនថៃមកបដាក់ទុនវិនិយោគនៅកម្ពុជាបន្ថែមទៀតបើតាមរាជរដ្ឋាភិបាលកម្ពុជាបាននឹងពងជំរុញការអនុវត្តយុទ្ធសាស្ត្រប្រទេសបូកតាមរយៈការទាក់ទាញវិនិយោគជាពិសេសក្នុងឧស្សាហកម្មដែលប្រើប្រាស់បច្ចេកវិទ្យាមធ្យមឲ្យមកសាងសង់រោងចក្រនៅកម្ពុជាដើម្បីផ្គត់ផ្គង់គ្រឿងបន្លាស់ឬផលិតផលពាក់កណ្ដាលសម្រាប់ទៅឲ្យរោងចក្រធំធំនៅក្នុងប្រទេសជិតខាងក្នុងតំបន់អាស៊ានសូមរំលឹកផងដែរថាប្រទេសថៃគឺជាដៃគូសេដ្ឋកិច្ចដ៏សំខាន់របស់ប្រទេសកម្ពុជាខណៈទំហំពាណិជ្ជកម្មទ្វេភាគីរវាងកម្ពុជានិងថៃកើនឡើងជាង 8,000 លានដុល្លារសហរដ្ឋអាមេរិកនៅក្នុងឆ្នាំ2023ជាមួយនឹងគម្រោងសម្រេចឲ្យបានទំហំពាណិជ្ជកម្មប្រមាណជា 15,000 លានដុល្លារសហរដ្ឋអាមេរិកនៅក្នុងឆ្នាំ2025លោកឈើគៀតអធិការឯកអគ្គរដ្ឋទូតថៃកម្ពុជាមុននឹងចាក់ចេញពីប្រទេសកម្ពុជាក្រោយចប់អាណត្តិការទូតនៅកម្ពុជាកាលពីពេលថ្មីៗនេះក៏បានលើកឡើងឲ្យដឹងដែរថាប្រទេសថៃបានក្លាយជាអ្នកវិនិយោគលំដាប់ទី6នៅក្នុងប្រទេសកម្ពុជាជាដៃគូផ្នែកពាណិជ្ជកម្មហើយចំនួនទេសចរថៃជាប់លំដាប់ទី1ហើយសង្ឃឹមថាទេសចរថៃនឹងមកទស្សនាកម្ពុជាបន្តទៀតជាពិសេសទៅកាន់ខេត្តសៀមរាប